ជីកង់ជីកង់ជីមតោជីកង់កាជីកង់ជីកង់កជួយកជួយបងអីទៅទីតាមឥឡូវសកម្មភាពថតហើយហើយម៉ោង6នេះ6កន្លះហើយនាំបានទៅផ្ទះវិញនាំបានទៅផ្ទះវិញហើយកជួយជីមតោមួយម៉ាក់អត់ជីទេសុកចិត្តជីកង់មួយប៉ាចោបលុយអត់លុយអត់លុយអត់ថាមើលអូនអត់ធ្លាប់ជីកង់ហ៎អូអូនអត់ធ្លាប់ជីកង់ជីកង់ហើយឥឡូវដើរហ្មងយ៉ាងហ្នឹងមកហៅអូនមួយមិនជីកង់អូនពុំមិនជីកង់ណាស់លុយហើយអូនធ្វើអីហ្នឹងអូនអីមែនទេមួយទៀតទៀតអត់តលប់ទេទៀតមកជួយឥឡូវនេះឥឡូវថតចាញ់ព្រោះបងប្អូនគាត់តែងតែសួរថាអត់ដែរឃើញមុខប្តីណាប្តីអ្នកកាន់កាមេរ៉ាថតព្រោះរាល់ដងខ្ញុំថតទៅពីអ្នកកូនទេអ្នកចាញ់ប៉ាអ្នកថតឥឡូវចង់ឲ្យប៉ាថតដែរអត់អត់ទេចង់ពីណាអ្នកថតអូយកូនគេចេះគិតណាស់បើប៉ាគេចូលថតដែរអញ្ចឹងពីណាគេអ្នកថតកាន់កាមេរ៉ាថតយ៉ាងហ្នឹងណាឲ្យកូននេះអ្នកថតឲ្យថតកាដចេះថតអត់ចេះម៉ាក់ឲ្យម៉ាក់នេះថតប៉ាដែរយើងម៉ែមិនចំដៃមួយអូនដូចាំម៉ាក់ចំដៃមួយកូនណាឥឡូវនិយាយមកណាឥឡូវឲ្យប៉ាសំដៃមួយកូនម្ដងម៉ាក់អ្នកកាន់កាមេរ៉ាថតម្ដងមិនអត់អូខេហៅដល់កូនចាំធ្វើទេកូនហត់អត់អត់ហត់ទេមើលមកតែយំមិនដងទេយើងមិនដងពីរដងអូបីអូច្រើនមែនហ្នឹងហើយអំពូមីងទាំងអស់គ្នាអូនទីកាឲ្យតែពេលថតម្ដងគឺគាត់តែងតែយំផ្អើវាលផ្អើស្រែហើយនេះមកថតឡើងវាលស្រែហ្នឹងឯងចាំមុនហើយបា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 យអំពូមីងបាយអំពូមីងទៅចាំមុនហើយអញ្ចឹងជីមតោមួយម៉ាក់វិញហ៎អត់ទេថៃអូជីកង់វ៉ាក់ជីហាស្រួលហើយជួយចង្វាក់តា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 បាយបាយអូយមានចានមានកង្ហាមានអីអំពូមីងអើយតើអើយហ្នឹងហើយបងប្អូនតាគ្នាឥឡូវសូមអណែនាំជាមួយនឹងឈុតលេងពងមាន់របស់បងស្រីលឹបរិយាសម្រាប់បងប្អូនដែលគាត់មានបញ្ហាមុខមុនមុខចង់មុខទៅសៃក្រហមមុខអីរុយមុខកាឡាស៊ីបងប្អូនតាគ្នាអាចសាកប្រើជាមួយនឹងឈុតលេងពងមាន់របស់បងស្រីបាំងគឺល្អប្រើខ្លាំងមែនទែនប្រើតែមួយឈុតទេតែនេះដឹងផលពិតៗហ្មងណាបងប្អូនតាគ្នាហើយរាល់បញ្ហាទាំងអស់ហ្នឹងគឺបាត់ 100% ហ្មងណាបងប្អូនតាគ្នាល្អប្រើខ្លាំងមែនទែនហ្មងណា